นี่ลูกครูอสัปปรางสุสิงห์หัวแนะนําឲ្យស្គាល់ពីណាអសัปปรางដែលធ្វើឲ្យមានកោតតាមអាត្មាគឺអសัปปรางនេះឯងណានឹងហើយនឹងជួយតកតឹងនឹងកោតជំងឺទូទៅនឹងពិសេសគឺជំងឺមហារីកដែលសាច់ក្នុងក្បាលស្លាប់មួយជំងឺខ្លួនណានឹងហើយមកជួយដល់ពីម៉ឺនពីឈុតថែមឈុតថែថាជាអសัปปรางថែមហាមពនជាហាមពនថែមអសัปปรางដោយសារលោកគ្រូជាម្ចាស់រោគចាក់ ទាំងអាហារពតទាំងអសប្បរាអឯកសារផ្លូវច្បាប់មានពេញជើងស្ពីរ៉ូមកគីឡូ100ឡារ2គីឡូថែមមកខ្លះគីឡូ5គីឡូដប់គីឡូមក20គីឡូដល់50គីឡូផ្ដាច់ខេតណាមកតោមក1000គីឡូផ្ដាច់ប្រទេសច្បាប់នឹងរត់ទៅឲ្យគ្រប់តំបន់ទាំងអស់ដែរនោះអ្នកផ្ដាច់ទៅណានឹងហើយអញ្ចឹងចង់រកស៊ីតាម Facebook តាម YouTube សហការផ្ទាល់មួយរោងចក្រហើយចេះបង្កើតហាងនិងក្រុមហ៊ុនយើងអត់មានលុយដើមទុនធំយើងបង្កើតហាងយើងមានលុយមានដើមទុនធំទាំងឯងក្រោយក្រុមហ៊ុនណាតែដោយរោងចក្ររបស់គ្រូមានឯកសារផ្លូវច្បាប់ពេញហើយធ្វើតាមហាងទៅដើម្បីកុំឲ្យមានបន្ទុកចំណាយកាន់តែធំហើយនឹងជាប់ងៀងណាគ្រូប្រាប់ត្រង់ប៉ុណ្ណឹង ជាអសប្បរាណថែមហាមពនជាអហាមពនថែមអសប្បរាណណាសម្រាប់ផ្លាំឯកទេសខាងជួយបត់ជើងស្រួលណាផ្លាំខ្ចីផ្លាំចាស់មានទាំងអស់ហើយចំណាយបញ្ជីការមានទាំងអស់ហ្នឹងហើយអញ្ចឹងអ្នកដែលប្រើផលិតផលមុននឹងទិញគឺត្រូវតែសួររកបញ្ជីការដើម្បីទទួលការត្រួតពិនិត្យដោយស្របច្បាប់ពីសុខាក្រសួងសុខាភិបាលណាតើនេះប៉ុណ្ណឹងហ្នឹងហើយហ្នឹងអញ្ចឹងចង់ឲ្យជ្រាបទូលៃហ្នឹង ហើយតកតងនឹងការងារទិញអសត់បរានថែមហាមពនទិញហាមពនថែមអសត់បរាននេះដើម្បីឲ្យប្រើឲ្យគ្រប់ធាតផ្លំធាតទឹកធាតដីជិះព្រឹងទីខ្ចលណា0836539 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 0836